បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពសមាជិកថ្មីយើងមកពីគ្រឿងទៀតហើយជាប្រភេទ CB 400ឆ្នាំ013និង014ពុកម៉ែបងប្អូនណាបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទ Naked បាទចូលចិត្តចុះខេតផ្សងព្រេងបាទឬកំណត់ដំណើរកម្សាន្តទៅឆ្ងាយឆ្ងាយអីចុងសប្តាហ៍បាទខ្ញុំ recommend ឲ្យតែម្ដងបងណាបាទកម្លាំង400ដល់ម៉ោងពុកម៉ែបងប្អូនបាទទៅខេតបាទមិនខ្លាំងពេកមិនខ្សោយពេកពុកម៉ែបងប្អូនណាបាទហើយប្រើសម្រាប់ rally បាទហើយក្នុងក្រុងក៏បានដែរពុកម៉ែបងប្អូនបាទ ព្រោះកស្រួលបត់ស្រួលបែនពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំ recommend ឲ្យតែម្ដងបាទតម្លៃក៏ល្អដែរបាទ3000ដុល្លារជាងទេពុកម៉ែបងប្អូនណាបាទមានពីរគ្រឿងដែរនេះបាទទើបតែមកដល់ពុកម៉ែបងប្អូនណាមកអស់មកអស់នេះម្ដងម៉ាស៊ីនពុកម៉ែបងប្អូនបាទតែតនក្រដាសពន្ធគឺភ្លឹងភ្លឹងឲ្យតែម្ដងពុកម៉ែបងប្អូនណាបាទអត់មានអីមើលច្រើនទេបាទចរចាតម្លៃត្រូវគឺយកទៅផ្ទះតែម្ដងពុកម៉ែបងប្អូនណាបាទនេះបាទលងម៉ាស៊ីនគឺថ្មីបាទធានាតែម្ដងទៅលើប៉មភ្លើងនឹងម៉ាស៊ីនបាទអត់ទាន់ប៉ះអត់ទាន់ពណ៌ណាបាទ ចឹងព័ត៌មានបន្ថែមសូមតាក់ទងមកម៉ែបងប្អូនបាទវឺតវឺតស៊ូជីបាទស្អាតអត់មានកន្លែងទាស់ទេបងម៉ែបងប្អូនណាបាទចឹងអរគុណច្រើនបងម៉ែបងប្អូនបាទចង់បងរំលោះក៏បានដែរវាយដូរក៏បានបងម៉ែបងប្អូនណាអរគុណ។